4នាក់បងប្អូនដើរលេងចុងសប្តាហ៍និយាយទៅរៀង sad តិចដែរព្រោះនេះជាដំណើរកំសាន្តដែលយើងថាដំណើរកំសាន្តក៏បានដែរដែល weekend យើងដើរលេង4នាក់បងប្អូនព្រោះដោយសារតែបងស្រីខ្ញុំគាត់ត្រូវទៅរៀននៅតៃវ៉ាន់4ឆ្នាំអញ្ចឹងដើរលេងមុនគាត់ទៅយន្តហោះមួយថ្ងៃហើយមើលមុខឡើងហោះអាហ្នឹងមកពីកាមេរ៉ាអ្នកនរគ្នាហើយយើងក៏អត់ទៅណាឆ្ងាយដែរគឺយើងទៅ AEON នឹងឯងហើយនេះគឺថាយើងបានមកដល់ហើយយើងបង្កើតអនុស្សាវរីយ៍មួយគ្នាទៅហើយរឿងដែលយើងធ្វើមុនគេគឺចូលបន្ទប់ទឹកបងប្អូនខ្ញុំមើលមុខគេឲ្យហើយពួកគេត្រូវទៅនៅឆ្ងាយយើងមួយឆ្នាំអញ្ចឹងបានឆ្នាំក៏មកវិញហើយនេះប្រុសសង្ហាអង្គុយចាំនៅមុខបន្ទប់ទឹករឿងដែលយើងធ្វើមុនគេគឺញ៉ាំអីហើយញ៉ាំអីហ្នឹងពួកខ្ញុំអង្គុយនិយាយគ្នាច្រើនដឹងស្អីខ្លះទេ4នាក់បងប្អូនហ្នឹងនិយាយពីនេះពីនោះទៅថាចាំមើលអូមកវិញអឺអញ្ចឹងប៉ុណ្ណាអីអញ្ចឹងទៅចាំមើលអាបងអីអញ្ចឹងគេជំនុំគ្នាសើចល្អឹកអញ្ចឹងទៅយើងក៏ញ៉ាំចិត្តហើយហើយបងប្អូនខ្ញុំនេះគឺញ៉ាំតិចជាងគេយើងមកញ៉ាំ buffet នៅសាការ៉ាតែគាត់ញ៉ាំតិចខ្លាំងមែនតើមេតធំឯងប៉ុន្តែញ៉ាំតិចញ៉ាំការ៉េមប្រហើយណាតែពេលញ៉ាំហើយនឹងអត់ដឹងថាត្រូវធ្វើអីបន្តឯងក៏មកទិញសំបុត្រមើលកុននៅសបាយនេះមកហើយបងអូនខ្ញុំអត់ដែរសូវមើលកុនទេប៉ុន្តែហ្នឹងគេថាចង់មើលជុំគ្នាអាបងបងអញ្ចឹងទៅក៏មកមើលរឿងម្ដាយមុនអមេដានេះហើយខ្ញុំសួរគេមើលឲ្យរត់ឲ្យម៉ែហ្នឹងគេសើចតែនេះគាត់មកទិញកូកាញ៉ាំសិនមកយើងទិញសំបុត្រហើយយើងទិញកូកាញ៉ាំហើយយើងក៏ឲ្យសំបុត្រទៅគេយើងឡើងទៅលើដើម្បីអង្គុយចាំមើលដល់ម៉ោងមើលហើយរឿងហ្នឹងដូចជា1ម៉ោងកន្លះហើយអូយវាថាកាយវិការនោះមិនដឹងស្អីទេនិយាយប្រាប់បងគេនឹងហើយខ្ញុំអត់ដឹងអីអង្គុយតែសើចទេពុះប្អូនខ្ញុំនិយាយហើយនេះដល់ម៉ោងយើងមើលកុនល្មមហើយនេះគេមើលហើយណាបន្ទាប់ពី2ម៉ោងហើយគេក៏ខែចង់ទិញ lipstick ប៉ុន្តែខ្ញុំដូចជាគាត់មកទិញតែទិញអត់បានទេដូចជាអត់ត្រូវចិត្តអញ្ចឹងក៏មើលមើលណាមើលសក់គេពីរពណ៌ចាហើយគេក៏មកទិញដបទឹកហើយខ្ញុំសួរថាមិនមិនចាំទៅទិញនៅតៃវ៉ាន់គេថាអត់ទេចង់ទិញណាដបទឹកជូននៅខ្មែរសិនហើយនេះគេសាច់ស្ញញសាច់ស្ញញមិនអីទេពេលដែលគិតលុយហ្នឹងអាបងថាចាំទិញឲ្យទៅគេធ្វើស្ញញនេះកូនពៅខ្ជូតរហូតនេះចាអាបងទី3ដើរឌឺបរោយនេះយើងក៏ដើរចេញមកហើយ vlog ខ្ញុំមានតែប៉ុណ្្នឹងទេប៉ុន្តែចុងក្រោយគឺ surprise មែនតើគឺប្អូនខ្ញុំគាត់ធ្វើបាត់សំបុត្រឡានអត់ដឹងថាដាក់តាណាទេកំឡោះហ្នឹងគឺធ្វើបាត់សំបុត្រឡានហើយគេក៏ទាកាត់ក្រៀកតាញៀនបានអីចឹងទៅហើយគេឆាតដែរហើយមិនគេឲ្យចេញមកហើយ finally។